Beat the bass, number two now. Gainsbourg, who strong? Idol, I confident. Tại tập mông Brazi. ខ្ញុំគិតថាជារឿងពិសេសមែនតើដែលខ្ញុំបានចូលរួមប្រឡងក្នុងកម្មវិធី Beat the Best រដូវកាលទី2នេះមានគេលះបាំងបជាសលេងមួយដែលកំពុងតែត្រូវការសម្រាប់សម័យបច្ចុប្បន្ន2024ណាស្ដាប់ទៅដូចបងកំពុងតែមើលអាយដល់ខ្លួនឯងការប្រើប្រាស់អារម្មណ៍នៅក្នុងការបោះឆាយបោះជំនុំបោះនេះធ្វើបានល្អហើយសំឡេងចេញមកគឺស៊ីគ្នាហ្មងមិនត្រឡប់ទៅផ្ទះទេហើយខ្ញុំទទួលបានជោគជ័យជាបន្តបន្ទាប់ក្នុងមួយដំណាក់កាលទៅមួយដំណាក់កាលរហូតដល់វគ្គ Beat Yourself នេះផងដែរក្នុងអារម្មណ៍របស់ខ្ញុំការប្រឡងបញ្ជើញវគ្គ Beat Yourself នេះគឺសាមញ្ញវិញ្ញាសាចម្រៀងទៀតសោតគឺជាទីពេញចិត្តរបស់មនុស្សគ្រប់គ្រប់គ្នាសម្រាប់ខ្ញុំពេញចិត្តខ្លាំងហើយខ្ញុំក៏ត្រូវប្រឹងប្រែងឲ្យខ្លាំងដូចគ្នាសម្រាប់ការហាត់សមមានភាពតានតឹងព្រោះដោយសារបទចម្រៀងនេះវាពិបាកវាមានកលក្ខលៈច្រើនវាពិបាកក្នុងការដាក់អារម្មណ៍មនោសញ្ចេតនាប៉ុន្តែអត់អីសមយូរៗទៅខ្ញុំនឹងអាចធ្វើបានបាទនឹងជាងត្រូវសលេងបាទអូខេអរគុណយើងទៅហាត់ថែមបាទអញ្ចឹងខ្ញុំមានតការតាំងចិត្តដើម្បីបៀតយកឈ្នះបេះដូងគណៈកម្មការទាំង4ដើម្បីបន្តទៅវគ្គ Beat the Line បន្តទៀតនៅក្នុងវគ្គ Beat Yourself នេះគឺខ្ញុំត្រូវប្រកួតជាមួយនឹងខ្លួនឯងហើយខ្ញុំនឹងត្រូវធ្វើយ៉ាងណាឲ្យខ្លួនឯងមានភាពលេចធ្លោនៅក្នុងបទចម្រៀងមួយបទនេះនឹកឃើញសង្សារធ្លាប់ថ្នាំថ្នមមិនស្នេហ៍យើងស្នេហ៍ស្មងតែម្ដាយអូនគាត់មិនប្រណីព្រួងបងអ្នកនេសាទត្រីបងគ្មានទ្រព្យអ្វីគាត់ចិត្តមេបាតឹងទ្រូងស្ទើរបែកបងហូរទឹកភ្នែកស្ដាយរូបសង្សារកម្មកំណាឬសាថ្ងៃនិងជីវាចូលរោងការហើយភ្លេងខ្មែរប្រគំបងអៀងចងដៃត្រានត្រើយអងអោកំពុងឃ្លៀងអើយមនុស្សឡើយចងកម្មអោយខ្ញុំលេត្បៀទន្លេសាទឹករីកនៅដៃវោសាលែងទាំងខ្ទមចូលរៀពុំងាអូនប្រាប់ឆ្ងាយស្នេហ៍គេបងខំអូនទួញយំទ្រូងបងស្ទើរធ្លាយបាត់បាយខំចងដៃស្រីហើយភ្លេងអើយកុំណាច់អើយម្លែងបងសូមលាស្រីលាទាំងអាឡ័យលាស្នេហ៍បរសនដោយទន្លេសាំងមុនទឹកប្រៃទឹកសាមចែកដាច់ពីគ្នាស្នេហ៍រឹងមាត់នឹងខ្ញុំ
កចិនបែងដងពេលផ្សាទ្រាំរងនៅកំសត់ឯងកានិងហើយវាសនាអ្នកនេសាទអើស្នេហ៍រឹងវណ្ណងខ្ញុំខកចិនបែងដងពេលផ្សាទ្រាំរងនៅកំសត់ឯងកានិងហើយវាសនាអ្នកនេសាទអើវ៉ាវអ្នកនេសាទតនសម័យវាសិតឈ្មោះដេវីតដាវីតដាវីតដាវីតបងចាដាវីតហើយយកអីទៅនេសាទកដាលបឹងទន្លេសាបហ្នឹងនេះមានរត់ហើយត្រង់សម្រាប់ដាក់ត្រីពេលយើងអុំទូកទៅដល់កដាលទន្លេយើងអត់ទេបងខ្ញុំអុំទូកពីកដាលទន្លេទៅគៀនច្រាំងអូទៅគៀនបាទចាបើតែគេឃើញតាមពិតដាវីតស្គាល់ឧបករណ៍របស់យើងច្បាស់ណែនាំបន្តិចមកអានេះត្រង់ដាក់ត្រីបងត្រង់អានេះអង្រុតសម្រាប់យើងចាប់ត្រីមកអូគេច្បាស់មកគេច្បាស់ព្រោះបើកាន់មកទៅពីនឹងបើខ្លាំងនោះគេហៅអីបាទបងអាហ្នឹងហៅទ្រូទៅទៅហើយចង់សាកចិត្តណៃហ្នឹងទ្រូទ្រូដាក់ត្រីបងគេហៅអីអាហ្នឹងហៅទ្រូបងបងមើលដល់អូនសូអែមទៅខ្លាញ់គប់នេះនោះយ៉ាច្បាស់បងអាចុះនោះក្តារនោះក្តារអីចាក្តារនេះមិនមែនបងអានឹងក្តារបោកស្រូវចេះបោកស្រូវអត់អត់ចេះហងបងហើយចុះច្បើងស្គាល់ច្បើងអត់ចុះច្បើងជាសេះថ្ងៃអូនធ្វើអីដែរថ្ងៃខ្ញុំអ្នកចម្រៀងនៅតាមផាប់ឯបងតែធប់សបាត់នៅផ្ទះហ្នឹងវិចមកអស់ហើយបងអូមានអូហ្នឹងហ៎បាទអេក្រុមការងារថាខ្ជិលខាងបងតាខ្ជិលមួយអានេះរបស់ខ្ញុំមួយអូតែមួកស្លឹកនេះស្លឹកថ្នោតទៀតណាអត់ហ៊ានដាក់ច្បាទូកមកបងពួកអីខ្លាចដឹកមកទៅតឹងផ្លូវវាអត់កើតចាំមកមកទៅអស់អូខេគេជិះអេបើសិនជាយកច្បាទូកមកដល់ដឹកទូកមកទៀតបាទឲ្យស៊ីមួយបាត់ទូកដឹកម៉ូតូអត់កើតទេបងត្រឡប់ម៉ូតូចាអរគុណតោះឥឡូវគណៈកម្មការរបស់យើងអាចបន្ធូរអារម្មណ៍បន្ទាប់ពីការបកស្រាយបទចម្រៀងចប់ហើយចាឥឡូវនេះក៏គួរដល់គណៈកម្មការធ្វើការខមមិនដូចគ្នាដែរចាសូមផ្ដើមពីចាច់ផនស្រីខួយអរគុណអរគុណដាវីតចាថ្ងៃនេះធ្វើខ្លួនស័កសមជាមួយនឹងបទចម្រៀងហើយ background កម្មវិធីរបស់យើង concept កម្មវិធីរបស់យើងមែនតើចាចេះដឹកឃើញឆ្នៃយកឧបករណ៍គេហៅថាដូចមាននិសាទឬអីចឹងណាតែមិញមកគិតថាមិនចាំយកច្បាស់យកទូកមកទេអូនវាច្រើនពេកចាយកមកពេញឆាយណាអូនចាអូខេឥឡូវចូលមកក្នុងការបកស្រាយពីដាវីតវិញបទចម្រៀងបတ်មិញហ្នឹងបងស្ដាប់ទៅដាវីតជ្រៀងអត់ប្រឹងសោះអឺទឹកមុខយើងប្រឹងប៉ុន្តែអាការដែលយើងស្ដាប់ទៅវាអត់ប្រឹងទេបងក៏មើលមុខដាវីតនិយាយទៅធូរលហុយហ្មងមកសម្រាប់ក្បត់ហ្នឹងណាតែបងមើលមុខដាវីតរៀងតឹងដែរចាតែក្បត់សួរសិនមើលនៅក្នុងខ្លួនតឹងអត់តែប្រកាសអត់តឹងផងបងដោយសារខ្ញុំធ្វើទឹកមុខចឹងទៅយើងបត់វាកំសត់ហ៎យើងធ្វើមុខអីអូយើងធ្វើយំហ៎បាទធ្វើយើងជូរចឹងទៅណោះមិនដឹងថាកំសត់ណោះបាទអូណែចាចឹងឃើញហ៎ដល់ក្រោយយើងច្រៀងយើងអាចនេះដែរមកចំណេះដែរហ្នឹងធ្វើយ៉ាងជូរយ៉ាងតែមកកំសត់ឲ្យមកជូរខុសគ្នាតាតាមិនឃើញជូរអីឃើញជូរឥឡូវឃើញអីគេឃើញមកជូរចាជូរតង់ជូរឥឡូវធ្វើម្ដងទៀតមកកំសត់គេធ្វើមកមិនអានឹងទៅគេចូលរោងការចោលយើងយើងអូយជូរហួយហ្មងណាអូខេអូខេអូខេមកសុំនេះបន្តទៀតចាញ៉ៃលេងទៅណាដាវីតអូខេសម្រាប់ការបកស្រាយបងដាវីតចម្រៀងបាត់មិញអារម្មណ៍មនោសញ្ចេតនាដាក់បានល្អចាពាក្យពេចន៍យើងច្បាស់ច្បាស់ហើយអីដែលសំខាន់
គេហៅថាពេលដែលយើងបកស្រាយទៅបងមើលទៅដាវីតប្រយ័ត្នមែនតើយើងមានការប្រុងប្រយ័ត្នមែនតើជាមួយបទចម្រៀងបទហ្នឹងការបកស្រាយបទដាវីតជារួមគឺល្អមែនតើហើយសម្រាប់កាយវិការបើសិនជាអាចណាបើសិនជាយើងអាចលេងជាងនឹងតិចទៀតនៅតែល្អព្រោះថាកាយបកស្រាយល្អហើយប៉ុន្តែអន្តមហ្នឹងក៏ត្រូវការភាពរស់រវើករបស់យើងម្យ៉ាងទៀតដែរចែកបងមានប៉ុណ្្នឹងទេណាអូនអរគុណច្រើនចាសម្រាប់ដាវីតខ្ញុំគិតថាក្រោយឆាក20មនុស្សនេះនៅពេលដែលគាត់ឡើងដល់លើឆាកគឺគាត់លែងភ័យបាទព្រោះខ្ញុំអាចនឹងពងតេឃើញអញ្ចឹងពីព្រោះទាំងមនុស្សសញ្ចេតនាគឺប្រើជាមកជាកញ្ចប់អាចនិយាយថាល្អសម្រាប់បងអរគុណច្រើនបាទអរគុណបងចាអរគុណចុះចំណាយចាច់វីសាវិញបងសម្លឹងឃើញគឺដាវីតមកទាំងកញ្ចប់ហ្មងទាំងសម្លេងបងមានអារម្មណ៍នេះបងយល់ឃើញតែបងឯណាចាច់ផ្សេងទៅគាត់យល់ឃើញវាបត់ដឹងឯងមានអារម្មណ៍ថាសម្លេងដាវីតបងស្ដាប់ទៅដូចចាក់ស៊ីឌីអញ្ចឹងមានអារម្មណ៍ថាវាស្មូតវាប្រុសសតុនទៅឲ្យអមជាមួយនឹងសំលៀកបំពាក់ផ្លែកហើយគេហៅថា background យើងបែបស្រុកស្រែអញ្ចឹងមានអារម្មណ៍ថាបងឆ្លងទៅតាមសលេងដាវីតអត់មានកន្លែងណាមួយដែលកាត់ធ្វើឲ្យបងមានអារម្មណ៍ថាអូស្រែទៅវឹបដាច់រីតបងដាច់សលេងមកពងស្ដាប់អត់មានកន្លែងដាច់ទេបងសុំតសារកន្លែងណាមួយទី2សម្រាប់កាយវិការអីគឺល្អប៉ុណ្ណឹងបានហើយដាវីតមានគេហៅថាមានភាពតេកតេងមួយគេហៅថាចេះនិយាយស្ដីចេះលេងសើចេះខ្លែមទៅខ្លែមមកជាតារាចម្រៀងម្នាក់គឺទៀមទាបែបហ្នឹងអូខេបងមានប៉ុណ្ណឹងអរគុណអរគុណបងអរគុណច្រើនថាតាដាវីតមកជាកញ្ចប់ដោយចាច់វីសាលើកឡើងដែរឬទេចាសូមជឿនចាច់សវណ្ណរាជអរគុណដាវីតជំរាបសួរដាវីតមកថ្ងៃនេះនាំអីវ៉ាន់មកច្រើនណាស់មានគ្រប់សពបែបយ៉ាងទាំងអស់សំខាន់ការរៀបចំខ្លួនកាយវិការអារម្មណ៍នៃការច្រៀងសម្រាប់ដាវីតហ្មងគឺមួយបទនេះគឺឆ្ងាញ់មែនតើហ្មងព្រោះអរគុណបងដូចចាច់វីសាគាត់និយាយអញ្ចឹងសំលេងដាវីតគឺស្មើដូចចាក់ CD ដូចសំលេងដែលគេមិចហើយហើយយើងចេះប្រើសំលេងខ្លួនឯងយើងមានសំលេងរបស់ខ្លួនឯងអ្នកជំនាញសំខាន់បំផុតគឺបែបហ្នឹងអ្នកជំនាញខ្លះគាត់ស្រឡាញ់ idol មានណាក៏ព្យាយាមធ្វើតាមហ្នឹងហើយតែយើងមានសំលេងរបស់ខ្លួនយើងពីមួយបទទៅមួយបទពីមួយបទទៅមួយបទយើងតែងតែមានសំលេងរបស់ខ្លួនឯងបងពេញចិត្តការសម្ដែងរបស់ដាវីតនៅក្នុងថ្ងៃនេះអរគុណបាទអរគុណបងអរគុណច្រើនបើទោះបីជាទទួលបានការសរសើរច្រើនយ៉ាងណាក្តីប៉ុន្តែដាវីតក៏អត់ទាន់ស្ថិតនៅកន្លែងសុវត្ថិភាពដែរចាដរាបណាមិនទាន់ឮសូរគណៈកម្មការទាំង4រូបធ្វើការប្រកាសលទ្ធផលទៅកាន់ដាវីតចាដូច្នេះសូមអញ្ជើញគណៈកម្មការទាំង4រូបធ្វើការពិភាក្សាដាវីតកំពុងតែរងចាំយ៉ាងអន្តរសាយ៉ាងណាក្តីប៉ុន្តែបើសិនជាកលេសទៅទឹកមុខគណៈកម្មការទាំងរូបពិភាក្សាគ្នាបែបផ្ដល់នូវស្នាមញញឹមចា៎តែកំទាន់អណាចា៎ឥឡូវសូមអញ្ជើញតំណាងគណៈកម្មការមួយរូបធ្វើការប្រកាសលទ្ធផលសូមអញ្ជើញចាច់សោភាពាក្យសរសើរក៏មានពាក្យលើកទឹកចិត្តក៏មានហើយបងគាត់ចង់ប្រាប់ថាលទ្ធផលទាំងអស់គឺយើងមានការសម្រេចចិត្តច្បាស់លាស់ពីគណៈកម្មការទាំង4សម្រាប់បងតំណាងក៏ប៉ុន្តែមកក៏មានសិទ្ធិធំនៅក្នុងការប្រកាសដែរដោយសារតែវេទិកានេះវគ្គនេះគឺវគ្គរបស់បងពោះពេលនេះគឺជាកៅអីរបស់បងដែលត្រូវប្រកាសអូខេសម្រាប់ដាវីតនៅក្នុងរាត្រីនេះបន្តអាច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 បន្តអូនអាចបន្តអរគុណដាវីតអរគុណ
្លេចសួរថ្ងៃហ្នឹងថ្ងៃហ្នឹងគ្រូសាមានមកអីម៉ាក់មានមកអីម៉ាក់មានមកអីមកដល់បងអូបងអូនមកដែរហ៎បាទគាត់នៅ family room បន្តែលោកដាវីតខកចិត្តហើយព្រោះមកពីផ្ទះថាបញ្ចប់ព្រមវគ្គនេះព្រោះអីរៀងហត់នឿយខ្លាំងឥឡូវគិតនេះចុះគាត់ហត់ទេហ៎បាញ់ឥឡូវសាច់បងបងឲ្យលោលទ្ធផលវិញណាដាវីតអត់ទេបងបាយជួយបងចាយ៉ាងណាអបអរសាទរដាវីតណាតស៊ូបន្តទៀតចាហើយកុំភ្លេចខ្លួនឲ្យសោះយកអីវ៉ាន់ទៅផងយកទុកក៏ច្បាហើយវ៉ាយចាបាយអរគុណអូនអរគុណអូនចាវគ្គបន្ទាប់គឺវគ្គ live show វគ្គ bit the live អញ្ចឹងប្រឹងប្រែងរកអ្វីដែលថ្មីអ្វីដែលតាក់ទាញអរគុណជួបបងសម្រាប់ល្អអរគុណបងស្រីផងអរគុណ bit the best number 2 now Gainsbourg who strong idol i confident តែទឹកខ្មុំ fresh